សួស្តីមួយយ៉ាថ្ងៃនេះនាំមកឲ្យមករៀនជាមួយខ្ញុំម្ដងតើយើងរៀនអំពីអីទៅគឺរៀនរាប់លេខនោះអីបងសម្រាប់លេខដំបូងគេគឺលេខ1កង្កែបចំនួន1បន្ទាប់មកទៀតគឺលេខ2លេខ2 1 2សត្វជ្រូកចំនួន2បន្ទាប់មកទៀតគឺលេខ3 1 2 3សត្វទាចំនួន3បន្ទាប់មកទៀតគឺលេខ4 1 2 3 4សត្វឆ្មាចំនួន4បន្ទាប់មកទៀតគឺលេខ5 1 2 3 4 5តោះបងទៅរាប់លេខបន្តទៀតគឺលេខ6 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
សត្វកណ្ដុរចំនួន6លេខបន្ទាប់គឺលេខ7 បន្ទាប់ទៀតគឺលេខបន្ទាប់មកទៀតគឺលេខលេខបន្ទាប់មកទៀតគឺលេខ10 10